តារាចម្រៀងរ៉េបវ៉ាន់ដាធ្លាប់ទម្លាយថាបើអត់បានធ្វើជាសិល្បៈទេលោកនឹងប្រកបរបស់មួយនេះមហាជនអ្នកគាំទ្រសុទ្ធសឹងតែបានជ្រាបរួចហើយថាបច្ចុប្បន្នតារាចម្រៀងប្រុស Original Song លោកវ៉ាន់ដាអាចចាត់ទុកថាជាកំពូលតារាចម្រៀងរ៉េបមួយរូបដែលទទួលបានភាពជោគជ័យខ្លាំងក្នុងវិស័យចម្រៀងដែលពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានសន្ទុះនៃការស្រឡាញ់គាំទ្រពីយុវវ័យខ្លាំងឡើងខ្លាំងឡើងជាមួយស្នាដៃនៃបទចម្រៀងថ្មីថ្មីរបស់លោកនាពេលបច្ចុប្បន្នដោយឡែកស្របពេលនឹងកំពុងទទួលបានភាពជោគជ័យខ្លាំងក្នុងវិស័យនេះកាលពីពេលកន្លងទៅតារាចម្រៀង Original Song រូបសង្ហាវ៉ាន់ដាធ្លាប់បានចូលរួមធ្វើកិច្ចសម្ភាសន៍មួយទំលាយខ្ទេចពីរឿងរ៉ាវជីវិតឯកជនរបស់លោកអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនិងនឹកស្មានមិនដល់នោះគឺនៅក្នុងវីដេអូកិច្ចសម្ភាសន៍នៅនាទីទី10លោកបានប្រាប់ឲ្យដឹងថាបើសិនជាលោកអត់បានធ្វើជាអ្នកសិល្បៈដូចសពថ្ងៃនេះទេលោកនឹងប្រកបមុខរបរលក់ដូរនៅឯស្រុកកំណើតរបស់លោកគឺខេត្តព្រះសីហនុម្យ៉ាងវិញទៀតក្នុងកិច្ចសម្ភាសន៍ដែលលោកវ៉ាន់ដាក៏បានធ្វើការរំលឹកដល់អតីតកាលនៃជីវិតរបស់លោកដែលតាក់ទងទៅនឹងមុខរបរមួយនេះផងដែរដោយរៀបរាប់ឲ្យដឹងថាលោកជាកូនអ្នកខេត្តព្រះសីហនុដែលមុនពេលចូលសិល្បៈលោកធ្លាប់ប្រកបរបរជាក្មេងកោះដូងលក់នំផ្សារទើបធ្វើឲ្យរូបលោកមានការចងចាំដិតដាមជាមួយនឹងមុខរបរមួយនេះខ្លាំងរហូតចាក់រូបដើមដូងនៅជាប់លើដៃទៀតផង